រៀបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរៀនពាក្យរបស់សាលា Let's Learn French ថ្ងៃនេះដែរយើងនឹងមករៀនអំពីពាក្យមួយចំនួនទាក់ទងជាមួយនឹងអាកាសធាតុ la température ធម្មជាតិ la nature ផែនដី la terre មេឃ le ciel ដី le terrain ព្រះអាទិត្យ le soleil ព្រះច័ន្ទ la lune ពពក le nuage ខ្យល់ le vent រន្ទះ le tonnerre ភ្លេចបន្ទោ l'éclair ខ្យល់ព្យុះ la tempête រំជួយដី le tremblement de terre ភ្លៀង la pluie ព្រិល la neige ឥណ្ឌនូ l'arc-en-ciel អាប់ le brouillard ឥឡូវនេះយើងមកអានពាក្យទាំងអស់នេះឡើងវិញជាមួយគ្នាអាកាសធាតុ la température ធម្មជាតិ la nature ផែនដី la terre មេឃ le ciel ដី le terrain ព្រះអាទិត្យ le soleil ព្រះច័ន្ទ la lune ពពក le nuage ខ្យល់ le vent រន្ទះ le tonnerre ភ្លេចបន្ទោល l'éclair ខ្យល់ព្យុះ la tempête រំជួយដី le tremblement de terre ភ្លៀង la pluie ព្រិល la neige ឥណ្ឌនូ l'arc-en-ciel អាប់ le brouillard យើងបានរៀនអំពីពាក្យទាក់ទងជាមួយនឹងធម្មជាតិរួចហើយឥឡូវនេះយើងមករៀនបង្កើតឃ្លាទាក់ទងអំពីអាកាសធាតុទាំងអស់គ្នាដែលអាកាសធាតុជាភាសាបារាំងយើងថា la température អញ្ចឹងជាមួយនឹងអាកាសធាតុភាគច្រើនគឺយើងប្រើប្រាស់កិរិយាសព្ទ verb faire អញ្ចឹងឧទាហរណ៍ដូចជាអាកាសធាតុល្អឬមួយក៏ក្តៅល្មម il fait beau អាកាសធាតុក្តៅ il fait chaud អាកាសធាតុក្តៅខ្លាំង il fait très chaud អាកាសធាតុត្រជាក់ល្មមប្រហែល19ឬក៏20អង្សា il fait bon ប្រើប្រាស់កិរិយាសព្ទផ្សេងទៀតផងដែរដូចជា pleuvoir ដែលយើងមានន័យថាភ្លៀងអញ្ចឹងមេឃភ្លៀងយើងថា il pleut ចំណែកឯធ្លាក់ព្រិលយើងថា neiger ដែលដើរតួជាកិរិយាសព្ទអញ្ចឹងប្រសិនបើយើងចង់និយាយថាមេឃធ្លាក់ព្រិលឬមួយក៏ព្រិលធ្លាក់យើងនិយាយថា il neige ក៏អាចប្រើប្រាស់កិរិយាសព្ទ verb avoir ដោយយើងប្រើប្រាស់ il y a យើងមានន័យថាមានអញ្ចឹងកាលណាយើងចង់និយាយថាមេឃមានខ្យល់ខ្លាំងយើងថា il y a beaucoup de vent មេឃចុះអាប់ il y a de brouillard ឃ្លាមួយទៀតតាក់ទងអំពីមេឃដែលមានពពកច្រើនឬមួយក៏យើងអាចនិយាយថាមេឃដែលមានពពកខ្មៅអញ្ចឹងជាភាសាបារាំងយើងថា il est nuageux ផ្សេងទៀតតាក់ទងអំពីការសិក្សាពាក្យការសន្ទនា
វេយ្យាករណ៍ភាសាបារាំងក៏ដូចជាគន្លឹះនៅក្នុងការសិក្សាភាសាបារាំងអ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube Channel របស់ SALA Let's Learn French ដោយដាក់ពាក្យ Subscribe ហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗទាក់ទងអំពីការសិក្សាភាសាបារាំងអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនាវីដេអូរបស់ខ្ញុំ Merci beaucoup. Au revoir.